មើលខ្ញុំចង់សួរតិចមើលពាក់ព័ន្ធនឹងតម្លៃស្រូវនៅស្រុកខ្មែរប្រទេសខ្មែរមិនក៏តម្លៃទាបម៉េះ1គីឡូលេងបានតែ500រៀលហើយលេងប្រទេសខ្មែរជាប្រទេសដែលស្រូវជាប្រទេសដែលកសិកម្មនាំមុខគេលេងស្រូវ1គីឡូ500រៀលហើយកសិករគាត់ធ្វើម៉េចឲ្យរួចខ្លួនមានដំណោះស្រាយអីជួយចែករំលែកផងមើល។ នេះគឺជាបញ្ហាដែលមានអាសោកស្ដាយណាស់សម្រាប់កសិករនៅកម្ពុជាតម្លៃស្រូវដែលទាបសប្តាហ៍ថ្ងៃអាចបណ្ដាលឲ្យកសិករមិនអាចទទួលបានប្រាក់ចំណេញគ្រប់គ្រាន់ការចែកចាយនិងការគ្រប់គ្រងពីរដ្ឋាភិបាលឬអង្គការមួយការអាចជួយបន្ថែមស្ថានភាពកសិករបានហើយក៏មានការប្រមូលផ្ដុំនៅវិធានការផ្សេងៗដែលអាចជួយដល់កសិករជាដ៏ល្អដែរ។ ចុះឥឡូវធ្វើម៉េចឲ្យស្រូវនឹងវាឡើងថ្លៃបានតិចមើលឲ្យវាឡើងត្រឹម1000 1200អីមើលព្រោះឮតែស្រូវថោកស្រូវថោកហ្នឹងវារាប់សិបឆ្នាំហើយឮតែថោកថោកមិនដែលឮខែជំនាន់ណាឆ្នាំណាឮតែបាន1000ជាងសោះទៅទេហ្មងមានដំណោះស្រាយអីហ៎? ដូចជាការចូលរួមពីរដ្ឋាភិបាលនិងអង្គការជាតិនិងអន្តរជាតិអាចជួយបង្កើនតម្លៃស្រូវបានតែវាក៏មានការចង់បាននៅការផ្លាស់ប្ដូរជ្រៅក្នុងវិស័យកសិកម្មដូចជាការកែលម្អបច្ចេកទេសការបង្កើតទីផ្សារថ្មីថ្មីឬការជួយសង្គ្រោះកសិករដោយផ្ដល់ការគ្រប់គ្រងផ្សេងៗនៅពេលមានការចូលរួមគ្រប់ផ្នែកនោះស្រូវអាចមានតម្លៃខ្ពស់ប្រសើរឡើងបាន។ ចុះឥឡូវការគ្រប់គ្រងពីរដ្ឋឬមួយក៏ការគ្រប់គ្រងពីអង្គការផ្សេងផ្សេងឥឡូវធ្វើម៉េចទៅឲ្យពួកគាត់គ្រប់គ្រងបានគួរតើគួរធ្វើម៉េចឥឡូវនេះបើស្រូវកំពុងតែប្រឈមមុខក្នុងការ1គីឡូ500រៀលវាមើលទៅវាកសិករទឹកភ្នែកចង់គ្រប់គ្នាតែថ្លៃដើមមិនរួចថ្លៃដើមហង។ ការគ្រប់គ្រងអាចត្រូវការជំហានពីរដ្ឋាភិបាលក្នុងការបង្កើតកម្មវិធីសំណើជាក់ស្ដែងដូចជាការផ្ដល់អត្ថប្រយោជន៍សម្រាប់កសិករឬការបង្កើតទីផ្សារសម្រាប់ស្រូវពីរោះក៏អាចមានការចងចាំការកម្មពីអង្គការអន្តរជាតិឬការជួយផ្សេងៗដើម្បីធានាថាកសិករមានអត្ថប្រយោជន៍ជាក់ស្ដែងចំពោះកសិករផងដែរមានការសហការជាមួយគ្នានិងការបង្កើតក្រុមហ៊ុនកសិកម្មដើម្បីបង្កើតអំណាចនិងការប្រកួតប្រជែងល្អប្រសើរឡើង។ សរុបមកឥឡូវធ្វើម៉េចឥឡូវខ្ញុំចង់និយាយថាឥឡូវធ្វើម៉េចឲ្យស្រូវវាបាន1200ឥឡូវគួរធ្វើម៉េចឬមួយក៏កំហុសមកពីកសិករឯងគាត់ធ្វើស្រូវមិនដឹងខែមិនដឹងអីរបស់គាត់ឯងគាត់ចេះតែធ្វើអត់ដឹងពេលអត់ដឹងអីឯងខុសមកពីកសិករឬមួយក៏ម៉េចបានស្រូវវាថោកហ្នឹង? ការធ្វើឲ្យតម្លៃស្រូវមានការកើនឡើងពីការចេញពីការសហការរវាងកសិករអង្គការផ្សេងៗនិងរដ្ឋាភិបាលប្រសិនបើកសិករមានការគ្រប់គ្រងល្អនិងចេះប្រើប្រាស់បច្ចេកទេសទាន់សម័យផងដែរអាចជួយឲ្យមានផលផលិតដែលល្អនិងធ្វើឲ្យតម្លៃស្រូវកើនឡើងតែអ្វីដែលសំខាន់គឺការបង្កើតប្រព័ន្ធភាពល្អនិងការរួមចំណែកគ្នាក្នុងវិស័យកសិកម្មនៅពេលកសិករយល់ដឹងនិងមានការគ្រប់គ្រងល្អក៏អាចជួយឲ្យមានការកើនឡើងនៅតម្លៃស្រូវបានផងដែរ។ ឥឡូវសរុបមកធ្វើម៉េចឥឡូវហ្នឹងឥឡូវពេលឥឡូវហ្នឹងកំហុសមកពីកសិករឬមួយក៏កំហុសមិនបានស្រូវវាថោក? សរុបទៅហើយការដែលមានបញ្ហាប្រសើរជាច្រើនផ្នែកដូចជាការគ្រប់គ្រងផលិតផលការប្រកួតប្រជែងក្នុងទីផ្សារការប្រើប្រាស់បច្ចេកទេសនិងការគ្រប់គ្រងពីរដ្ឋាភិបាលហើយទៅនេះហើយប្រកាសជាមានភាពចម្លែកក្នុងការបញ្ជាក់ថាកសិករឬវិស័យណាមួយជាអ្នកបណ្ដាលឲ្យស្រូវថោកវាគឺជាការរួមបញ្ចូលនៅបញ្ហាជាច្រើនហើយការជួយស្ដារឡើងវិញតម្រូវឲ្យមានការសហការពីគ្រប់ភាគី។